បាតសង្គមខ្ញុំនិយាយអាបាតសង្គមហ្មងបាទខ្ញុំនិយាយប៉ុណ្ណឹងចាំទៅបងអត់ប្តីក្រោយនេះក៏ចង់កំចាត់អាពួកអាគ្រឹងនេះឲ្យអស់ហើយក៏គំគំតរដែរតែពួកនេះតែពួកធ្វើទីគេតាមដើមមកខ្ញុំមានប៉ុណ្ណឹងខ្ញុំជឿចាស់ខ្ញុំជាពីពលរដ្ឋខ្ញុំជឿចាស់ហើយខ្ញុំទឹកដីនោះនោះនោះហ្នឹង30-35ដងខ្ញុំជឿចាស់ជឿចាស់ត្រង់ថាខាតអីក៏ធ្វើបាបគេអញ្ចឹងខ្ញុំវាមិនយល់ខ្ញុំធ្វើការដែរខ្ញុំពងអត់ឆ្ងល់ថាហេតុអីក៏ពួកនឹងវានៅតែធ្វើស៊ីគេរហូតពួកកន្លែងមានតែមួយកន្លែងអាស័យកៅថ្ងៃមុនក៏ចឹងដែរជុំអាស័យកៅតែគ្នាម្ដាយកាត់ទេកូនដែលចេញមកធ្វើមកវិរៀនមកដល់ប៉ុណ្ណឹងឡងប៉ុណ្ណឹងចាប់គ្នាដល់ពេលផ្អល់ដល់អស់ទៅបានធ្វើលែងទៅទៅអាត្រង់ហ្នឹងដែលជីចាប់ដូចពួកបងបងបើទៅប៉ះព្រោះថាបងបងក៏បងជីចាប់បាទແມ່ນបាទបាទបាទខ្ញុំនិយាយគេមិនតន់ឈឺខ្លួនឯងមិនតន់ប៉ះសាច់ខ្លួនឯងឬប៉ះសាច់ខ្លួនឯងឈឺហ្នឹងតែបើសិនប៉ះសាច់ខ្ញុំក៏សាច់ខ្លាច់ខ្ញុំធ្វើអញ្ចឹងខ្ញុំបដិសេធទៅហ្មងខ្ញុំអត់ទុកទេអូមនុស្សចង់និយាយថាបងមនុស្សវាប្រព្រឹត្តអំពើអញ្ចឹងខ្ញុំឲ្យទៅទៅហ្មងខ្ញុំបញ្ជូនទៅទៀតតែបើប៉ះគេមនុស្សល្អខ្ញុំចង់ឲ្យមនុស្សល្អនៅខែបាទអត់ចង់ឲ្យមានល្អទៅជាប់ទុកអត់មានប្រយោជន៍អត់មានដឹងរឿងតែបើមានប្រព្រឹត្តរឿងអញ្ចឹងខ្ញុំបញ្ជូនទៅទៀតខ្ញុំត្រេកអរនឹងសំដីពិតផងឡាតែបាទបាទគុណចង់បាទបាទសំណូមពរចង់ក្រោយយ៉ាងម៉េចបងចង់សំណូមពរមិនខ្ញុំឲ្យពួកអាហ្នឹងវាអស់អានេះខ្ញុំណែបាទហើយជួយមើលទៅអ្នកធ្វើការលើលើជួយមើលទៅពួកអាខោគៀបរបស់ហ្នឹងទៅនិយាយតែប៉ុណ្ណឹងបានណាខ្ញុំអត់និយាយច្រើនពួកខ្ញុំអត់ចេះនិយាយទេតែនិយាយវាអាក្រក់អរគុណច្រើនពួកអរគុណនឹងឯងគាត់ដោយការឈឺចាប់មានការសំណុំពរទៅលើអាជ្ញាធរដែនដីដែលពាក់ស៊ីវិលផងមានទាំងឯកសន្តានបើជើងសោកបើជើងផ្ទាត់ដែលករណីប្រជាពលរដ្ឋបានផ្ដាល់ដំណឹងមកសារព័ត៌មានស៊ីអិនយូយើងខ្ញុំនេះគាត់បញ្ជាក់ថាករណីធ្វើស៊ីណាប្រិមិត្តហ្នឹងឯងធ្វើឲ្យស៊ីមកហ្នឹងឯងមិនធ្វើនំធ្វើបាយហូបទេណាហ្នឹងឯងករណីធ្វើស៊ីមនុស្សញាក់សាច់តែមកណាប្រិមិត្តត្រូវនឹងផ្លូវ588សកាត់បង្កក់ទី1ខណ្ឌទូកករាជធានីភ្នំពេញដែលមានករណីណាជារឿយរឿយល្បីក៏ក្រៅក៏ក្រៅណាប្រិមិត្តហ្នឹងឯងករណីធ្វើស៊ីមិនធ្វើស៊ីទេធ្វើស៊ីមនុស្សហ្នឹងឯងចាប់មនុស្សដោយឯកសន្តានស៊ីវិលក៏មានបើជើងផ្ទាត់ផងបើជើងសោផងចាប់បរោះម្នាក់មុននឹងចាប់អស់ឡើងម៉ូតូនឹងវាយឡើងឈាមមាត់ឈាមកហើយមិនតែនៅលើអីវ៉ាន់ដែលគាត់ចាប់ហួយនេះគាត់សំណុំពតាមមានរឿងអីឲ្យដោះស្រាយគ្នាផងណាហ្នឹងឯងកុំឲ្យចិត្តតែចាប់អញ្ចឹងគ្នាមានតែម្នាក់ឃើញថាជនរងគ្រោះមិនដឹងថាគាត់ជាប់ពីបទអីទេយើងអត់ដឹងទេប៉ុន្តែប្រជាពលរដ្ឋគាត់បានផ្ដល់មកសារព័ត៌មានយើងខ្ញុំថាធ្វើស៊ីណាប្រិមិត្តវាមានច្រើនណាហ្នឹងហើយធ្វើស៊ីទៀតហើយលោកអើយណាធ្វើស៊ីប៉ះចំស្លូតត្រង់អីទៅឬក៏គាត់ប្រព្រឹត្តអ្វីខុសច្បាប់ក៏យើងអត់ដឹងណានេះគ្រាន់តែព័ត៌មានបាទធំដែលយើងទទួលបានពីប្រជាពលរដ្ឋគាត់បានបញ្ជាក់ថាករណីធ្វើស៊ីណាប្រិមិត្តហ្នឹងហើយចាប់បរោះម្នាក់នឹងឡើងម៉ូតូហើយយកម៉ូតូនឹងឡើងរថយន្តនឹងភ្លាមភ្លាមនឹងផងដែរបង្កការភ័យបារដល់ប្រជាពលរដ្ឋលោកគូម្នាក់
គាត់បាញ់បញ្ចេញថ្វាយមាត់នឹងការឈឺចាប់របស់គាត់នឹងសំណុំពរដល់អាញាថោដានដែរប៉ុន្តែសមត្ថកិច្ចនៅខាងទូកោកហ្នឹងគាត់អត់ទាន់ដឹងទេអត់ទាន់ដឹងឬគេទេការចុះមកចាប់ហ្នឹងសមត្ថកិច្ចមូលដ្ឋាននេះអត់ដឹងទេមកទៅបងចាដឹងខាងណាចាស៊ីវិលផងឯកស្ថានទៀតចាបងចាឥឡូវសំខាន់គឺអត់ដឹងខាងខាងណាខាងនេះពីនេះស៊ីវិលវាយបងវាយឈាមហ៎មិនវាយគ្នាទេគឺចាប់ប្រត់ប្រតប់ខ្លួនឡើងជួងហើយគ្នាសុំបងថាបងអើយជួយខ្ញុំផងលើបាត់ទឹកខំអីទីខ្ញុំមកពីហាត់ប្រាណយើងជួយមិនខ្មិចវានៅតែនៅហើយគាត់ជិះម៉ូតូមកដែរតែជនរងគ្រោះហ្នឹងម្នាក់ឯងជិះម៉ូតូជិះម៉ូតូអីគេមានវ៉ាលីមួយទៀតអូម៉ូតូវាទំនើបហ្នឹងអត់ទាន់ទេអាម៉ូតូជិះ3000ដុល្លារជិះ Vespa អី Vespa Vespa ស្អាតថ្មី3000ចាប់មកអូយខ្ញុំគិតថាហ្នឹងអាធំធំអាធំធំអាហ្នឹងថ្លៃអា3000ជាងអាហ្នឹងថ្លៃអាហ្នឹងចូល3000ដុល្លារបាទគេយើងអត់ច្បាស់មើលអាពួកនឹងមើលអានេះមើលអានេះមើលថាមើលមើលងាយជួយមើលអូជួយមើលជួយមើលនោះជួយជួយមើលគាត់ដល់ពេលឲ្យស្បែកជើងជូននៅក្រានោះអានេះចាប់ពីចាប់ខាងណាបាទថាអ្នកមើលមិនតោនៅណាហ្នឹងហើយយើងញៀននៅអូគេចាប់ណាបើសិនអត់ឲ្យគេជួយញៀននៅស្បែកជើងមែនយើងញៀននៅពីប៉ែកហើយយើងឯងញៀននៅបាក់ជើងទាំងណាឆែកកាមេរ៉ាឃើញឃើញមិនបានកញ្ចប់អមខ្ញុំអត់បានមើលខ្ញុំវល់ទៅជួយមើលអូនឹងមានកាមេរ៉ាឆែកកាមេរ៉ាបាទហ្នឹងហើយហ្នឹងហើយអូនកាមេរ៉ាផ្ទះមែនអូនអត់ទេកាមេរ៉ាវីដេអូថតពីក្នុងហាងវីដេអូថតពីក្នុងហាងហ្នឹងហើយហ្នឹងហើយហ្នឹងសំខាន់គឺចាប់គ្នាហ្មងចាប់បងអូយណាស់ប្រិមិត្តករណីប្រជាពលរដ្ឋបានផ្ដោតដំណឹងមកខាងយើងខ្ញុំហ្នឹងគាត់ថាករណីធ្វើស៊ីមិនមែនធ្វើនំបចុកធ្វើបាយហូបទេណាធ្វើមនុស្សហ្មងអេណាករណីហ្នឹងបងបងខាងសមត្ថកិច្ចមូលដ្ឋានក៏ដឹងទេមិនដឹងខាងណាខាងណីទេណាប្រិមិត្តចុះមកចាប់មុខផ្ទះបងនេះលួយអីវ៉ាន់ចាប់ខួយបតាយបតបគ្នាបរោះនឹងរត់គេចទៅផ្លូវនោះប៉ុន្តែម៉ូតូនៅណេះថាឃើញជាកញ្ចប់ថ្នាំណាមិនដឹងកញ្ចប់ថ្នាំអីទេណាប្រិមិត្តម៉ូតូគេបងកូពីវាយមើលក្នុងវីដេអូនោះឃើញសញ្ញាច្រឡំចាំតិចអូយស្កូពីមែនស្កូពីឯងស្កូពីបងប៊ីស្ប៉ាអត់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 ខំនៅប៊ីស្ប៉ាស្កូពីអាប៊ីស្ប៉ាជាង3000អូនេះនឹងឯងប៉ាប៊ីស្ប៉ាមែនស្កូពីទេប៊ីស្ប៉ាខ្ញុំស្គាល់ម៉ូតូវិញច្បាស់ណាស់ពុំបានម៉ូតូហ្នឹងអត់ទេមែនទេម៉ូតូម៉ូតូបោះបលីទេអាម៉ូតូបោះបលីទេម៉ូតូបោះបលីម៉ូតូបោះវាច្បាស់ចាំនឹងម៉ូតូបោះបលីសមត្ថកិច្ចខាងគ្រឿងញៀនប្រក្រាបគ្រឿងញៀនអើអាយសិនអាយអាយសិនយ៉ាងណាងងៃងងៃ34បាយពាក់មួកលោកបិទមកអូនអូនបើបានសាប់បាញ់ទៅចាយើងហៃហៃមើលពីនេះមែនគូពីទេបាញ់អាពីស្ប៉ាអាពីស្ប៉ាអូយណាស់ប្រិមិត្តករណីធ្វើស៊ីដល់ប្រជាពលរដ្ឋបើកម៉ូតូបេសប៉ាមកដល់ចំណុចកើតហេតុដោយបរោះនឹងមិនដឹងថាមានរឿងអីទេបានមានជាកញ្ចប់គ្រឿងញៀននៅក្នុងកែបម៉ូតូណាប្រិមិត្តហើយសូមបញ្ជាក់ទីតាំងផ្លូវ588សង្កាត់បង្កក់ខណ្ឌទូកោករាជធានីភ្នំពេញដែលមានករណីខាងសមត្ថកិច្ចផ្អើលចាប់បរោះម្នាក់ពាក់ព័ន្ធនឹងករណីប្រហែលជាគ្រឿងញៀនហើយណាប្រិមិត្តយើងសម្ភាសព័ត៌មានបឋមចេញពីប្រជាពលរដ្ឋគាត់លើកឡើងថាករណីចាប់ខាងលើនេះមិនទាន់ថាដឹងអីទេបរោះនឹងរត់ឲ្យអ្នកហាងនោះជួយ
នឹងឯងប្រជាពលរដ្ឋថាបើមានរឿងអីកុំវាយកុំតាយបតបគ្នានឹងឯងហើយបរោះនឹងមិនដឹងយកទៅខាងណាទេណាប្រិមិត្តប៉ុន្តែខាងសមត្ថកិច្ចបង្ក្រាបគ្រឿងញៀនអរគុណប្រិមិត្តយើងនឹងធ្វើការអាប់ដេតរសារក្រោយទៀតទៅមើលនៅខាងប៉ោះនៅខាងទូកោមើលតាឃើញបរោះនៅប៉ោះនឹងឬក៏អត់ណាប្រិមិត្តប៉ុន្តែសមត្ថកិច្ចមូលដ្ឋាននៅខាងទូកោសង្កាត់បឹងកក់នេះចុះមកដឹងទេណានឹងឯងសមត្ថកិច្ចគ្រឿងញៀនណាបង្ក្រាបគ្រឿងញៀនអរគុណប្រិមិត្តដែលនិយមរកការផ្សាយ live ផេតពីសាប្រមានយើងខ្ញុំមិនតាន់បានជម្រាបនៅថ្ងៃខែថ្ងៃទី11ណាប្រិមិត្តខែ7 2024នៅវេលាម៉ោងមុននេះបន្តិចគឺម៉ោង10:55នាទីអរគុណប្រិមិត្តយើងខ្ញុំនៅធ្វើការអាប់ដេតសារក្រោយទៀត